Krom chào cho tù ra sạp bùn nè, trừ à vụt hạt rìa cho thân hình phòng bình, khót khuôn bằng chung tư tô lá cả. RA7 sẽ đánh chênh nơi phím toán xa mày. Dương tam ca chọc sai, rồi bỏ con rìa cho vụt hạt rìa cho thân hình phòng bình, nơi thay tì mà phê bay khai mạc ra cho nam phí bọn mà phê bay, bán ơi đang thả. Krom chung song sai chùm nôn bốn nè, trai bán cầm lăng chùm niên mua lật than ở vụt hạt khăn đằng cáo. Sa ca chùm mùi cầm lăng chùm niên ca dạ lại bà chăng bắt là mơ bro mà toán, con rìa cho vụt hạt rìa cho thân hình phòng bình. Thưa ca sai chiều, rồi hốt khó khuôn chia bắn to cả lì thay tì mà phê mùi, khai ក្នុងប្រិនបត្តិការនេះសមត្ថកិច្ចអាវុធហត្ថចាប់យកវត្ថុតាងម៉ូតូចំនួន2គ្រឿងកម្លាំងជំនាញអាវុធហត្ថខណ្ឌដង្កោបានឲ្យដឹងថាកាលពីវេលាម៉ោង 8អាវុធហត្ថខណ្ឌដង្កោធ្វើការស្ទាក់ចាប់បានជនសង្ស័យម្នាក់ព្រៀមៗនៅនឹងកន្លែងកាត់ហេតុរហូតមកដល់រសៀលថ្ងៃទី21ខែមករាឆ្នាំ2021បានបន្តស្រាវជ្រាវខកខ្លួនបានជនសង្ស័យចំនួន3នាក់ទៀតជាបន្តបន្ទាប់ចំណែកប៉ពួកម្នាក់ទៀតដែលបានរត់គេចខ្លួនកម្លាំងជំនាញអាវុធហត្ថរាជធានីភ្នំពេញកំពុងធ្វើការស្រាវជ្រាវខកខ្លួនបន្តជនសង្ស័យទាំង4នាក់បានសារភាពឲ្យដឹងដូចនេះថាពួកខ្លួនពិតជាបានធ្វើសកម្មភាព ឆក់ទូរស័ព្ទដៃពីជនរងគ្រោះពិតប្រកបមែនជនសង្ស័យទាំង4នាក់ខាងលើត្រូវបានកម្លាំងជំនាញការិយាល័យប្រឆាំងបទល្មើសព្រហ្មទណ្ឌនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញក៏សាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់RA7 ស្ដែងចេញនៅភាពទាន់សម័យ